Vùng vịt pa xe lõ mà. Xa con mà. Có đừng cho con chết pa xe mà bên này lõ là. Chào lột cột cua đây. Một con trái bông chơi xem nẹ mũi bông chơi xem nẹ mũi mong cái lô lo mơ bông hay cái đại lưu thông của lô này rò mía nè bông khang bạch bông cột hiền nhìn và mặt và nhưng mà cầm phút bao quá phút bao cầm phút bằng đồng hai mà đại mà nó vào lột lột đâu còn lột thôi mà một con phải chỉ một con bằng phải chỉ một con lá bằng một con lá bằng ra thả một con lá bằng mà xịt bám bong bờ kịp cọt bay bay sma nâng số si ấy bong phần tay kề lo bong khăn kề lo cái lá co sẽ tầm mình mặt tập hiệp chẳng dừng ở ai môn bàn môn này bong chẳng á hay lúc chụp nạp ní có cọt rừng rồi vì à lâu chắc cá cố cứ chắp đá mấy bà à lâu ní cứ sự vi đồng bong cứ khang bay nhưng mà mơ cá lột sĩ bòn cháo vì thấy ô là khu chụp nạp xong hay miền niệm mà mơ co co cho anh này vậy đâu linh ấp đâu phía mà đây nhưng mà mơ ca lô duy bòn cháo chào cô sát á mặt chào tôi trần lăng tao ơi bà mình mưu can lô xí bà khuất vì thay bà tẹ sở vi mình đồ bóng tẹ bà vẫn tụ xôn xa máu đầu cháu dưới con mình đồ bóng chẳng là tẹ nhỉ vì con lo lo ở trong sạch bà ui cái lấy ní có băng mặt chặt sở vi lâu kháng nó có lô sở vi vinh này chơi xem nẹ mũi chơi xem nẹ mũi tàu ha ha nhiều ba đấy cay vĩnh chanh ba chanh mà phần tụ mùi sồn đấy bà ô cù ní cù chụp nắp nè bà sĩ ô lo mình tên mà chụp băng viên trao mà ấy bên tay mà bong bong vô đâu bong vì mùi mùi ông cháo clay bà chanh mà tích bà mà xấu sưng ăn cơ sái bằng cơ sái vô bà rồi lâu sẽ vi màu ha ha ô vì họ cốp màu ấy à lăng á sẽ vi lươn à lăng còn vá bị lơ tham vá lăng nó đạch mà nghe ở miền nghe là cái băng có cho vậy
បើនំសមមិញលេងនៅលេងនៅទីមិញទេលេងអាកាតសាក្តៅឡងមេឃស្ទុំស្រួលជាប់បាំងចាប់ដាក់កំប៉ុងអង្គវិកពីខលមកថាពងលេខបានឡើងដល់បាទឡូឡូបងកំប៉ុងលេងបាល់បងកំប៉ុងលេងបាល់នៅជាឡៃជ្រៃបងទៅមកជាឡៃជ្រៃបាយបាយវិញចៅវាយអត់ទាន់ស៊ីគេទេវាយចាញ់រហូតបាទអានោះក៏សវិល្អដែរស្ខាំងខ្លងការកំបាំងចិត្តមកចាប់បានលើកឲ្យវ៉ាអត់បានទេកែអត់បានទេអត់ទេអត់ទួតឡើងនៅស្វីហាហាចេញពីចាវហេយោយោមកហើយមកល្អមែនបាទចែកទេចាវបាទវិតប៉ាសេក៏ស្ទើមិនប៉ាសេចូលប៊ីជប៊ីប៊ីចូលខាងគេស្វីចាវគឺពិបាកចាប់មែនណាគឺងាយចាប់ហីមើលនេះឃើញគាត់ងាយចាប់មកបាទពីមើលគាត់មើលទៅដូចស្រស់ស្អាតប៉ុន្តែដល់ពេលយើងចាប់ចាប់ខើផែទៅក្រោយហើហើចាញ់បាត់ហើយបាទលឿនពេកបាទបងអើយនៅត្រង់នេះអត់មានអ្នកតទេបងតាមបាត់បងនេះស្ងាត់ឈឹងហ្មងអត់មានអ្នកលេងលុយបាទមកចាប់ដាក់កំប៉ុងចាប់ដាក់កំប៉ុងមកបាទត្រូវសង់ដងគ្នាល្អណាស់បាទមកយកទីម៉ាំងវ៉ាទេបាទឡាយល្អមើលពេកបាទអូដល់បាំងធំដល់កដាច់បាត់ទៅហើយបាទលិចមួយម៉ែត្របាទជាប់បាំងទៅវិញទៅមកធ្វើបាំងវិញទៅមកអញ្ចឹងឆ្លើយបងប្អូនអញ្ចឹងចោលបានហ្នឹងបាំងធំហ៎បាទបាំងបាធំហ៎តែមិនបាយអត់ចេញបាំងគាត់ហ្មងបាទមួយយើងអឺស្អាតអីទាំងពីរអើយទៅបាទស្អាតទាំងពីរឡោះទៀតមួយដៅ6ទល់នឹង6-1បន្ទុកខាងបងចៅ6ខាងបាត់ដំបងនេះបាទស៊ីសវិសទៀតពងបន្ទុក7បាទចាប់សវិសចាប់សវិសបងចៅអត់បាននេះស៊ីសវិសសុតមកនេះស៊ីសវិសសវិសគាត់មើលការលុតស៊ីរបស់គាត់មើលទៅដូចអត់មានឆាយអីទេប៉ុន្តែយ៉ាប់ចាប់ពីលើបាទម៉ែទេមកពេបាទជំទាវម៉ាក់មិនឈ្នះស្មាតបាទទេបាទហើយជិះឈ្នះបងលើបន្ទុក7ទល់នឹង1បាទ4-1បាទទៅហើយលឿនបាទវាយយត់បាទនេះលឿនពេកបាទ
7បន្ទុក2ទល់នឹង7 27បាទ27បានបងគេលេងនៅបាត់ដំបងបងបាត់ដំបងនៅវិទ្យាល័យជ្រៃបងយកបាំងមួយទៀតហើយបាទសូមជួយសៀមអ្នកមួយសៀមអ្នកមួយបានឡើងមញូច្រើនមកឲ្យមកមកវិចាញ់ឲ្យបាទអូបងវ៉ាល្អល្អហើយគីបនេះគីបនេះល្អខ្លាំងមានសវិសមានអីចាក់គេមកសេតហ្មងបើខាងនោះចាញ់ចាញ់នឹងសវិសចាញ់សវិសបាំងវិសកាចទៀតចាញ់បាត់ហើយបាទអត់ដៃទេបាទបន្ទុក8បាទឥឡូវដូរធ្វើការដូរលីងហើយឥឡូវដូរលីងហើយខាងវ៉ាបាន8បន្ទុកហើយអានោះ2បន្ទុកពីហាហាមកពីចាវពេងលើបាបៃពីលើវាយមិនចេញបាំងវ៉ាផងមិនបាទបងនៅជាឡៃជ្រៃអត់ដល់បាត់ដងហ្នឹងបងនៅហោះថ្មកោលបន្តិចហ្នឹងតិចតិចលើបាំងខ្លីខ្លីទៅបាំងកណ្ណាបាទលោតចេញចេញឈឹងចេញចង្កេះហើយគូនេះវាយម៉ាសិច1000ហ្មងចេញ1000ហ្មងវាយម៉ាសិច1000ចាញ់ហើយសុវីជួយសៀមអ្នកមួយសៀមអ្នកមួយមកសីបាត់ហើយបាទ3ទល់នឹង8បាទ4បន្ទុកខាងបាត់ដបង4ទល់នឹង8មកស្វីគាត់ល្អខ្សែត្រង់ចូលប្រឡោះបាទបន្ទុកដោ4ទល់នឹង8ត្រាងនេះដែរលេងនៅបាត់ដំបងបាទលេងនៅបាត់ដំបងជាឡៃជ្រៃទៅមុខជាឡៃជ្រៃមកបើយើងមកពីបាត់ដំបងខាងឆ្វេងដៃបើមកពីវិទីមានជ័យខាងស្ដាំដៃបាទទល់មុខនឹងជាឡៃជ្រៃមកជាឡៃជ្រៃនៅបាត់ដំបងណាបន្ទុក4ទល់នឹង8ឥឡូវកាលទៅទៅពីហក់គប់តើហើយបាទធ្ងន់ណាស់បាទអូធ្ងន់មែនបាទស្វីហក់គប់នេះមិនយកអត់បានទេបាទអូគាត់មៀតធំហើយគាត់លោតគប់ស្វីទៅកលាំងហ่าបាទអាហាមកពីចាវហើយបាទអូលមូចកេះបាទលមូចកេះដូចសវណ្ណនេះចឹងបាទ
ចកេះគាត់ទៅខាងអញ្ចាវឯងប៉ុន្តែចេញមកវិញខាងនិយាយវិញធ្ងន់មែនមកទីតែ5បន្ទុក5ទល់នឹង8វាក៏ធ្ងន់ណាស់លឿនលឿនណាស់បាទតាម8បាទឥឡូវនេះមើលការលោស៊ី6បក់ខក់គប់បក់គាត់បាទលោតតុលមកទាំងហឹកបាទធ្ងន់ណាស់បាទអូចៅក៏ល្អដែរធ្ងន់ធ្ងន់វិញបាទចាប់ដើមល្អមើលបាទកីឡាករចាប់ដើមដៅស៊ីដុំមកបាយឥឡូវបន្ទុកឡើង9ហើយបាទទុកឡើង9ស៊ីវិញចៅមួយហើយ9ទល់នឹង5បាទបន្ទុក9 5ខាង3មានស្មាត់វ៉ាស្មាត់ចៅហើយនឹងប៉ាសេសេរីសុខខ្មែរវិតបងវិតបាន9បន្ទុកអឺបងដោយសារផ្អៀងអញ្ចឹងយើងមើលបានឃើញទាំងអស់ហ៎បងសំទោសផងបងដោយសារផ្អៀងអញ្ចឹងមិនយើងមើលឃើញទាំងអស់តែបើថាយើងអត់ផ្អៀងទេមើលអត់ឃើញនេះបងអញ្ចឹងណាឡាយតបផ្អៀងបងបើថាបញ្ឈរវិញយើងមើលទៅវានេះហើយស្វីមកហើយហើយបាទអូល្អមែនចកេះបាទរហ័តតវិកតល្អនេះស្មាត់នេះល្អឡោលុតស្វីតហើយធ្ងន់ធ្ងន់តេតេស៊ីបាត់ហើយ6ទល់នឹង9បាទបតក់មុខខាងស្មាត់ចៅ9ស៊ីហើយបាទជួយស៊ីម្នាក់មួយផងចេញមកហើយវិធមុនមកមើលគាត់កម្លាំងមែនបាទស៊ីវិញឡើយបាទលីវរោកាំងខូចបាត់ទៅហើយបាទបន្ទុក10ទល់នឹង6លីវរោចាប់ស្វីចាស់អត់បានមើលហើហើបាក់ចាប់មកលេចផ្លឹបបាទបន្ទុក10ទល់នឹង6 10ទល់នឹង6ប៉ាន់តិចបាទប៉ាន់តិចប៉ះប៉ះប៉ាន់តិចបាទឡូស្វីហាហាវិញចៅបានល្អមែនបាទវាយ3ម៉ែត្របាទបន្ទុក1មួយទល់នឹង6អូមិញបាល់ចេញបាទមិនស្មានតែចូលមិញស្មានជួយសៀវអ្នកមួយមកនឹងអស់គ្នាចូលចៃលោស្រុកខ្មែរចៃគេគាត់ទេលើបន្ទុក1ទល់នឹង6លើស្វីទៅធ្ងន់ធ្ងន់ណៃបាទចូលកញ្ញាវ៉ាវ៉ាឡើងឡើងកុសត្រាវែឃ្លីបាទលិច3ម៉ែត្រណាខ្ញុំអត់ស្គាល់ហើយបង
អស្កោឈ្ងល់ឈ្មោះស្គាល់តែបងចំណាប់ជាប់បាំងបាទបាល់បន្ទុកបាទបាំងធំធំមកបាទធំធំមកស្មាត់ឆ្វេងឆ្វេងបាត់ដបមកហើយតារៀនពីបងបាត់ទី3ចេះអាចលុយញ៉ាញ់លើបន្ទុឡើង7ហើយមិនចូលចំខ្សែគឺនៅខាង3កំពុងនេះតោះជិះសៀនអ្នកមួយមកលើកម្លាំងចិត្តបាត់វ៉ាមួយអំវ៉ាវ៉ានឹងចាឲ្យវិញនេះបានមិនតែល្អតារាងណាតារាងណាក៏ល្អទាំងអស់បាទតារាងណាក៏លេងកើតនេះចង់តារាងប៉ុងតារាងខ្សាច់តារាងអីលេងកើតទាំងអស់ឈីវិញមួយទៀតហើយបាទបន្ទុក12ទល់នឹង7អាគីឡូនេះតបើកស្វីងចាវគឺចប់ហើយបាទក្រៅហើយបាទបន្ទុក13ទល់នឹង7បាទចាំស្វីងចាវអត់បានទេបាទស្វីងចាវគឺល្អបានបងបន្ទុកខាងបងចោត13បាទបន្ទុក13ទល់នឹង7ខាងបាត់ដបងខំមកហើយបាទវាធ្ងន់ណាស់បាទធ្ងន់មែនបាទតែទៀតបាទពិបាកបាំងវ៉ាណាបាទបន្ទុក13ទល់នឹង7ដដែលចាញ់ហើយបាទលោមែនទេបាទលើបន្ទុក13ទល់នឹង7ដដែលឥឡូវស្វីមហៅហៅពីចាវបាទចាញ់បាត់ទៅហើយបាទអូបងស្មាត់ស្មាត់នេះខៃឈ្មោះបងហើយស្មាត់ស្ដាំឈ្មោះស្រីស្មាត់ស្ដាំឈ្មោះស្រីហើយស្មាត់ឆ្វេងកົບស្វីនេះឈ្មោះហង្ហាចាញ់ក្រៅបាទបន្ទុក8ទល់នឹង13ទល់នឹង13បាទគូនេះប្រហែលជាលេងតែមិនសេចទេបាទខាង4លូសវិសច្រើនបានលូសវិសច្រើនគាត់ចង់ស៊ីពេកអញ្ចឹងកន្លែងនោះលូសច្រើនបាទដាក់ស៊ីអស់ហើយបាទសៀមរៀបបទីមានជ័យបាត់ដបងទុក14មកសវិសបាទចាប់អត់បាននេះបាទសវិសហើហើមកមើលទៅដូចស្រួលទេប៉ុន្តែអ្នកចាប់បណ្ដឹងថាអូពិបាកចាប់រេដូចកំជ្រួចបន្ទុក14ទល់នឹង8ខាង3 14បន្ទុកហើយបាទចាញ់ក្រៅបាទឥឡូវខាង3ឈ្នះហើយបាទឈ្នះ3ហើយបាទឈ្នះ3ហើយបាទ
ឥឡូវខាងស្មាត់វ៉ាស្មាត់ចៅស្មាត់វិតទទួលជ័យជំនះហើយបាទដោយបន្ទុក14អ15ទល់នឹង8បាទមិនដឹងតែគេលេងម៉ាសេចិតក៏មិនអីទេបាទបើសិនជាលេងម៉ាសេចិតខ្ញុំឡាយទៀតចឹងចាំអ្នកអរគុណច្រើនបាទហើយខាងវិតនេះអត់បែកញើសទេបាទនេះអត់បែកញើសផងបាទបើបងវ៉ាវិញគេថាអត់បែកញើសហ្មងដើមហើយបងហត់ទេបងហត់ទេហត់ហើយបងអត់បែកញើសផងអត់បែកញើសផងលេងបាល់មិនអត់បែកញើសអាមើលអត់ចេះកុហកឯងបាទបែកញើសបងចៅបែកញើសច្រើនហើយបាទគាត់ធ្វើការច្រើនល្អល្អងចៅនេះណាល្អល្អមកចៅវិញ140មិញឡើងចិត្តដល់200ញូហើយបានហើយឈ្នះហើយឈ្នះហើយអេតបទៀតហើយអញមានស្រីស្រីគ្នាមានតាអាយដលវាអាយដលនេះនេះចុះគេថាแฟนស្រីស្រីឡើងដឹងតែគេលេងមិនសេចក្ដីក៏មិនអីបាទមិនបងលេងមិនសេចក្ដីទេជួយអ្នកចាញ់ជួយអ្នកចាញ់ហើយខាង4កំពុងតែភាសាគ្នាថាដោះដូរមិនមិនមិនគេស្ទើរយូរក៏សេចក្ដីក្រោយដាក់បាត់ទីថ្ងៃបាត់ទីថ្ងៃលេងបាត់វិញលេងមិនកើតស្វីលេងនេះមកអស់ស្វីអំពីបាយណាក់ពុំមានមកលឿនទៅចូលងាយចាប់គាត់ទុកលើកង់អោបោលណាតាចាំវិគាត់អឺងាយចូលតែលើប៉ាត់ប៉ាត់ខ្ញុំគាត់ចូលអត់ងាយចាប់មកវិញខាត់បាយលឿនសោះចូលចំរបាក់ទុកមកមកខ្ទៀតហ្នឹងលឿនងួនភ័យធួនលេងលេងមិនសឹកបាយលឿនអត់បែកញើមើលវិតអត់បែកញើអត់ជាតិដែរគឺច្រើនហើយគេនឹងដល់សលីហ្នឹងចូលវាយសមយើងត្រូវបែកយើងស្រួលជួយមកយើងទឹកជាងកម្មវាមកចោលមកឈិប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 របស់ទីជិះសញ្ញើលេងសិកហាក់ចង់ឈ្នះក៏វាយតត្រាវាខ្លីចង់ឈ្នះបានអាបាល់ខ្សែត្រង់សាបាល់លេងមុខមកខោមិននេះអត់ខោទេនេះចាវាយមកខោឈៀនធាត់ចាវាយមិនឲ្យតមុខអត់ធ្លាក់មិនទីក៏ជួយមកយល់បាត់អាបាល់លេងមុខឲ្យស្មាត់អាបាល់លេងហាក់ឲ្យឆ្ងាយលុបបាំងត្រាវាទៅខ្សែត្រង់ដឹងតែស្រាលផ្លូវដល់ចាំថ្នាក់យកមកសុំឲ្យគេបោះមុខបោះមុខនឹងចាវគាំងមកអត់ចូលនៅតិចទេតែឡើងទីយកអត់ឡើងទេឈោមើលបាល់ត្រាក់សិនឡើយទទួលចិត្តជំនះហើយបាទលឹងទីហ្វេនបានអត់បងយ៉ាំអ៊ីបងយ៉ាំទៅសិនយ៉ាំទៅសិនដែរឆ្នេះហើយបងឆ្នេះឆ្នេះបងឆ្នេះហើយអំពីអើបកង់មកប៉ះសេរីសុខខ្មែរនេះអត់អត់បានមកក្រោយបែកញើសអត់បែកញើសទេបែកញើសបែកញើសតែមិនចៅម្នាក់ឯងបាទបាក៏អត់បែកបើម្បាបាញ់ចៅនេះមើលបងចៅបាយស្រួយសពដល់មួយមួយទូលេងយកណាបាញ់ចៅហ៎ជឿក៏បាយបាយបានហើយបាំងស្ទើរទៅបាំងគ្រូនឹងលេងមិនអត់មានអ្នកវាយវិញកាចលេងដេញឡើយចាប់លេងហាហ្មងបុកស្រួយវាគេល្អតែវាកាយកាយខ្ញុំចាប់បងបងដេញអាកើតវាគេល្អនៅកូនត្រូវដៃគាត់គាត់គប់ត្រូវដៃតប84បាទតឲ្យបងតតរួយឲ្យស៊ីមសំមិញឯងក៏តរួយឲ្យតឲ្យសំមិញឯងបងតឲ្យស្មាត់ឆា4ឯងឥឡូវសំមិញគាត់ស្មាត់ឆាចាញ់អស់1000ឯងតផ្លែនឹងគប់ស៊ីយកសាច់វិញដល់ឡាមូមើលនេះ S11 ហ្នឹងណាចិត200មែនអូចាំងមកទៅម្បាមិនបានចាមីញូចាន់ទៅបំវិតបាទគាត់ទៅវិញក្រោយសិនទៀតបាទ
ហាក់មកបញ្ញាដីណាហាក់មកទៅពេលទៅជួយចូលអស់ពីអស់ពីអស់ទៅដល់ណាហើយស៊ីបានហើយចូលចូលໄລស៊ីបានឯងចាំបងបាទនេះបတ်ជីវិតហ្នឹងឯងឈួរតែក្រៅទៀតបាទហ៊ានទេបាត់វិញអាកូននេះគឺបាត់ទៅវិញមកចាក់ដាក់3អមលេងដល់វិញអស់គ្នាបាត់ដល់វិញហាក់ដល់ទៀតនេះលេងតែសុំអូចាប់បានលេងកុំឲ្យលោកជាងហាក់នេះចាប់ឲ្យបានលេងឥឡូវបាទខាងខ្ញុំមានតែបាយវិញលោកគ្រូដឹងហើយខាងខ្ញុំអត់ដែរលោកគ្រូខាងខ្ញុំជាប់ហើយតែបិទវាចៅដាក់ខ្ញុំត្រង់វាវាយដាក់ admin ដាក់ admin ចូលឡើយបាទបើកើតកើតដាក់ admin ស្រីស្រងឡើយបងទី11មិតអត់ហ៊ានមកទី11បងខាងខ្ញុំមានតែបាយវាគាត់ដឹងហើយបងទី11ឡៅខាង4សុំបិទវាចៅបាទបបិទស្វីងចៅគឺផ្ដាំផ្សងគ្នាបាទបបិទស្វីងគឺមិនអ្នកវាយហ្មងនេះមិនអ្នកវាយស្វីងចៅចៅចៅនេះទៀតនេះទីខាងណៃទេលោកកុំព្រីក៏ដូចដែរលោកកុំមិនស៊ីអញ្ចាលោកកុំស្វីងមិនកើតបងចាប់ពីកុំស៊ីរងចាប់ពីឥឡូវលោកចូលលេងរ៉ៃតែមកបាទចូលស្បាក់ជឿស្រ័យតែចូលអីណាចាំចូលវាថ្ងៃវាបងបាទអត់ជឿគ្នាហៅកុំស៊ីគេទេគេក៏សំខាន់ដល់បានបងចាវាយស៊ីវិញអត់អីហៅគប់ក៏ដែរលេងបានលេងមិនបានបងបានបានតែលុយខាយទីពីរហូតដល់បើលុយខាយហើយអាចគប់សងបន្តហើយបើខាយខ្ញុំមានតែគេបាយវិញលោកតែបើថាចង់បិទវិគាត់ដាច់បិទបើបិទវិគាត់ដាច់បិទវិហាក់ដាច់ទៅលើកំពុងតទេបាទបិទសវិសនេះតខាយដាច់ទុកគ្នាបាទសវិសអូខ្ញុំវាយមកចូលហើយបាទចាញ់គេសម័យសាខ្ញុំលុតគប់ហើយបិទតមិនដាច់បាយតាលុតគប់ខ្លាចសវិសថៃគាត់គ្រប់គ្នាបាទគាត់ខ្មែរទេប៉ុន្តែខ្លាំងថៃចូលមកត្រូវថ្ងៃជួយមកមើលហេសំខាន់នេះត្រូវថ្ងៃសូលខ្ញុំបណ្ដោយណាយបានសូលបណ្ដាយហ្មងយកអញគ្រប់ត្រួយនេះនេះបងណាគេនេះគេបួរលេងប៉ោយប៉ែទេមានវ៉ាមានវិតហើយនឹងអូវ៉ែនតាគេទំហៃ20000ដាក់ខាងគាត់ពេលហ្នឹង30000គឺផកស្វេចាំលីបងនេះដាក់ដាឡាហើយផកស្វេនៅក្នុងបាទបើសិនជាបងចង់លេងអីចាំហៅវ៉ាមនេះទៅអូក៏ផកស្វេចាំក៏ផកស្វេនេះបើប៉ះហ្នឹងនិយាយទៅដល់ហើយទៅបាទហើយបងវ៉ាប្រាប់ថាឲ្យបងឯងផកកាហ្វេចាំសិនបងចាំមិនបីឲ្យអ៊ំបើតាចូលទៅវាទៅ3នេះមុនហ្មងមិនយកទៅ3នេះប្រហែល8ល្ងាចទៅប៉ោយ8ទៀតទៅ3ហ្នឹងចាំអ៊ំទៅចូលអងក៏ចេញផ្លូវនឹងដែរបាទគេគាត់ថាគាត់សុំពីមួយលេខហើយគាត់ពួកគេសួរពីពួកបីលេខអត់មានអ្នកណាប្រធានឯងបាទហើយគេអត់ទៅតាមម្នាក់ពីអ្នកលេខគេថាគេបើកទូរីវិញហ្នឹងបងចេះបងខ្លួននេះសេះបងមកចូលលាក់ចេះអានបែកចេញបាំងឯងទីមួយដាក់ហុងមួយជាប់តោះស៊ីសាច់ទេបងវិញដាក់វិញមកតាដាក់វិញវិញក៏បានគេស្ទើណាគេដេត្រូវមើលស្មាត់គេអាចាយបាំងហ្មងទៅទៅបងហើយយើងលេងអត់ទាន់អស់ក្បាច់លេងណាទៅបានមកបើតាស្វីងហ្នឹងដូចនេះដែរបងមែនដែរវ៉ាបាំងប៉ុណ្ណាណីហីវិញចិត្តលើទៅណាមកស៊ីបានស៊ីសាច់ទៀតស្រួលទៀតវិញមិញលឿនវិញមិញពួកឆែកោបានវិញវិញដែរកាវងផ្លឹកស៊ីដាណងពួកឆាទីនេះខំឆាឆាយអូនឌូស្មាត់ទីនេះកោឆាស្វាឆាដល់ឆាវាយយើងលេងនោះវាយវាបានហើយមិញវាយផៅហើយមិញឆាមកបុនវាយយកគុំវិញបានប៉ាមកបានគេ4ណា
ແລ້ວປົງຕໍວ່າກູຄືມາດັບຄະນະມື້ທາງໃຫ້ມາເບິ່ງຄະນະພັດຕ້ອງຄືຂໍຄະນະມື້ຕ້ອງບາອັດຮຽນເບິ່ງຄັນຍັງມີລະໄປໄປឲ្យພັດຄຸບບານໂຕโซยอ่ะเนี่ยใครอยู่ดอยจับปีก็คําสายบ้องสายประเทศมันจะเล่นบ้างมั้ยบ้องบ้องบ่าเอ้กินพี่อ่ะแฟนๆสู้ไงไหนประเทศมันจะเล่นบ้างมั้ยแคมเปญได้แคมเปญบ่ค่อยจําหมดสายม่อง10สายเล่นม่อง10เล่นม่อง10มาเฟเวอร์บราวน์สายเฟเวอร์บราวน์นะតាមមុនប៉ាវនេះអង្កែប៉ាវអឺគាត់គាត់គាត់ថាប៉ាវ100នេះអីមក100នេះអី20មួយលានប៉ាវនេះអង្កែឡើយនេះខាង34ខាង4គេតាមមុនហ្នឹងអាចឡើងមកនេះខាងត្រឹមជាហ្វមបេដូចជាស្នេហ៍នេះស្រួលមើលអឺអត់ទៅដល់ផងគេសុំបិទស្វីងចាវមើលខាង3អត់ទាន់ហ៊ានលេងទេវិថីរបស់ខ្មែរបោកខាងបោកបាទបោកទៅបាល់បោកបោកបានច្រើនយ៉ាងបាល់លើចាប់បងបោកស្អីបំពេញខ្ញុំប៉ាសេប៉ាសេមកស្រីស្រោមស្រីស្រោមស្រីស្រោមខាញ់ទៀតអើយផាច់ផាច់ផាច់មើលអ្នកឈ្នះគេបាទចាញ់ចាញ់មកសម្រាប់អាទៅខាងខាងកំពុងហើយឈ្នះបាទឈ្នះញឹមបាទអូយដល់ទៅហើយនេះឡើយដល់ទីគេជាអត់ទៅលេងលេងត្រាំដល់ជិតត្រាំអូខ្ញុំលេងតាមជុំគ្នាខ្ញុំបាទបងអូនវាចាប់ជាមួយបងឯងចាប់មួយបីវិតគឺចាប់មួយគូវ៉ែនតាប៉ោប៉ែតណែនឡាយប៉ោប៉ែតមានណែនម៉ងឡាយក្នុងឈុតបាប៉ាសេអុចហើយខាងនេះវិតវ៉ាចាវមែនផឹកខ្វេនឹងមុនទៅវិតវ៉ាចាវវិតវ៉ាចាវបងខ្ញុំមកចេះលេខបាល់ទេបងអើចាប់គូខ្ញុំ3វិតអង្វែនតាខ្ញុំបានតែគីឡូខាងរិះសុសិតលេខមកជឿ10បាត់ធឿនឥឡូវហើយចាប់គូថ្មីបាទបាទស្មារតីបងនេះខ្ញុំព្រឹកខ្ញុំបាត់តែវិជ្ជាយះបាត់ទៅលេងរកគ្នាតាក់មួយនៅអង្គជ្រៃដល់ផ្ទះនឹងកញ្ញាកាលនេះនឹងជឿជីបកលោកទៅបកលោកឈាមសក់ទៅតតគេចាប់គូថ្មីគូតែទៅបឹកនេះបងចាប់គូថ្មីស៊ីស៊ីHello, hello, all friend, all friend. Me, Mr. Chow. Perhaps me would smile with kid, kid. So we say strong, Mr. Chow, now we're playing Chow. Oh, why die? Chow, we all do. I mean, to look just like. Bye, bye, bye. ទៅវិញទៅវិញហើយឥឡូវលេខបងមកសិចមួយទៀតទៅអាធឿនអាកដាប់អាមុតអាបួនហ្នឹងគេសង្ឃឹមលើនេះនេះអត់ចង់លេងមកបួនហ្នឹងគេហ៊ានចាប់បួនហ្នឹងខ្ញុំចាប់ឲ្យដបងគេលេងឲ្យឲ្យធឿននេះបាទបួនហ្នឹងខ្ញុំចាប់ឲ្យដបងគេលេងដល់លេងលើខ្ញុំរងវិញអានោះគោះយ៉ាងងល់ហ្នឹងអេអានេះគេលេងដែរឥឡូវគេថាលេងអាមុតគាត់ជិះកាត់
ភាពសវិញយើងទៅមិនធម្មតាដែរឥឡូវយើងស្គាល់ថាសវិញគេគប់ចង្អោបើសវិញយើងទៅបាញ់ខ្ញុំចាប់រោបានម៉ែអាហ្នឹងគឺជាផ្លឹងសំខាន់មើលមើលអឺខ្ញុំអត់សូវឈឺស្មារតីថាមិនចាក់ដដែលចាក់អីវិញទៅមិនបានទេបើបានពីសាច់ចលេងសាច់គឺស្គាល់សាច់បាល់ខ្ញុំមិនដឹងក្តាប់ខ្ញុំគេស្គាល់សាច់បាល់ទេចៅមិនស្គាល់ខាងហើយបើស្មាត់វាមិនលឺអានេះទេតែងាយចេញបាក់ណាអូយអាហាក់ដាក់មក5ចេញ1មិនទាន់ចេញ1ហ្នឹងហើយតម្រាំអានោះបាយព្រមព្រមឆិលឆិលទៀតទៅសើសើសើប៉ាសេពូម៉ាអារីម៉ាយុនកាលមិនដាក់មើលទីបានទេមិនសិនបងឈប់លើគោបាច់គាត់ដើរទៅគូនៅសួរពួកខ្ញុំដែរទៅដើរទៅមកអីនរគ្រូហត់ទៅដើរទៅសួរបញ្ជាអាសិនបើលេងបើលេងវិញគេលេងហើយបាត់មកសួរគាត់ថាលេងគាត់លេងទៅថាមិនលេងទេគេលេងដៃលឿនជាងពេលគេចាប់គូតទៀតហើយចាំថ្ងៃក្រោយចាំមកកាត់ទៀតមកចាំដើរដល់ទេចឹងទៅគ្រូទៅបាទចូលចូលចាំដើរចាំដើរគ្រូចាំដើរមកសួរលេងនេះគូនេះបើទៅវិញនេះបាទនិយាយអីមកទៅណាឥឡូវគូថ្មីបាត់ហើយបាទយកគូថ្មីហើយតឲ្យគូនេះមកគូសិនថ្មីមានមើលគេមានណាខ្លះបងយ៉ាគេមានណាខ្លះបងបងក្តាប់បងធឿនបងមុតចូលនេះស៊ីស្គាល់មកក្តាប់ផ្ទះថៃផ្អើធឿនបងមុតហ่าឈោមមកកន្លែងឥឡូវអេដមីនអស់ថ្មហើយវាដាច់ថ្មលេង3នេះស៊ីលេងនៅនៅបាត់ដបងនៅបាត់ដបងបាត់ដបងឥឡូវចាប់ដើមចូលហើយបាទសាប់អស់ថ្មហើយឡែអត់បាននេះគូនេះប្រហែលជាឡែអត់បាននេះគូបន្តផងអ្នកអស់នេះកាប់គូថ្មីហើយបាទវាយវាយបរួចគូនេះវាយបរួចហើយឈ្នះបានក្រាស់ហើយអូខេអ្នកនរគ្នាទូសាច់ខ្ញុំអស់ថ្មអីអ្នកនរគ្នាអញ្ចឹងមានតែបិទការ live ប៉ុណ្ណឹងហើយ